មួយឆ្នាំកាមនំប្រត់អើយ
ពតរះស័យសាមកក្នុងខែស្រេចហើចិនឡាតណ្ដាហាលគ្រួសារអោវាសនានេះនេសាត្រីសាមកសានជ្រៃចិត្តទៅជាជាងចូលស័យស្មានថាអូស្មោះដោយកងរៃមិនដឹងអីចិត្តថ្លៃណាចំឡាយទៅហើយទៅណារលកបាក់ទៅខ្លាចហើយខ្ចងសាប្រាំឲ្យអូនមកតែពុនឡប់ចិត្តចាក្រុមជួលទឹកដៃសាមត់ក្បត់តែអានស្នាយឲ្យបងឆាប់ជួលក៏កងរំចាំនិមលបងចាំទទួលស្នាយអូចំឡាយបើហើយទៅណារលកបោកទៅណាច់ហើយខ្ចងសាផ្ដាំឲ្យអូនមកតែពុនឡប់ចិត្តចាក្រុមគួរដៃសាមុតក្បត់ទេអង្ស្នាយឲ្យបងឆាប់ជួលក៏កងរងចាំនិមលបងចាំទទួល